បាទសូមជម្រាបសួរបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់កសិដ្ឋានចំការបាទបាត់ដំបងបាទបងប្អូនអរគ្នាហើយនេះបាទកូនកាបដែលខ្ញុំបានត្រៀមទុកបាទសម្រាប់ម៉ួយណាបងប្អូនអរគ្នាបាទហ្នឹងហើយមើលទៅធំល្អបាទហើយល្មមចិត្តល្មមមកចាប់យកទៅឲ្យម៉ួយណាស្អែកហ្នឹងយើងចាប់ទៅឲ្យម៉ួយបដាហើយបាទតែបង្កាបនេះខ្ញុំថាទៅខ្ញុំត្រៀមទុកសម្រាប់ម៉ួយនៅបងខ្មុំបាទហ្នឹងហើយតែគាត់ថាចាំរួចចូលឆ្នាំរំយោចាំដាក់ឲ្យវគ្គមួយទៀតបាទហ្នឹងហើយដោយសារតែវគ្គនេះយើងធំហួសកំណត់ពេកទៅយើងពិបាកដឹកជូនណាហើយយើងដឹកទៅឲ្យមួយបាទស្អែកហ្នឹងខ្ញុំដឹកទៅឲ្យមួយកំពុងធំមួយហើយនឹងប៉ោយប៉ែតនឹងមួយបាទមន្ទីរមានជ័យនឹងមួយបាទហើយនឹងនៅគេហៅមួយទៀតគេហៅរតនគិរីបាទរតនគិរីណាបាទយើងទៅអ្នកដែលចាំតាមខេត្តហ្នឹងបាទបើសិនជាចាំទិញខ្ញុំទៅមួយឆ្នាំ100 200នាក់បាទចំនួននៅតែចំនួនតិចបាទព្រោះអីប្រជាជនរបស់យើងវាច្រើនដាល់បាទគួរសមដាល់ណាហើយបច្ចុប្បន្ននេះបាទអ្នកដែលទៅគាត់ទៅថៃគឺគាត់បានវិលត្រឡប់មកផ្ទះវិញចូលឆ្នាំបាទអ្នកខ្លះក៏ចូលឆ្នាំរួចក៏នៅធ្វើការនៅខ្មែរយើងធម្មតាសិនទៅណាបាទហ្នឹងហើយអញ្ចឹងបានថាបើសិនជាយើងមានមុខរបរយើងល្អដែរបងប្អូនអរគ្នាបាទជួនកាលយើងលក់បានបើថាយើងមិនអាចខ្លាចទៅជាមហាសេដ្ឋីប៉ុន្តែយើងអាចថាមកពោះស្រួលអញ្ចឹងណាបងប្អូនអរគ្នាបាទហ្នឹងហើយតែយើងអាចថាមកជួយគ្រួសារបានបាទឲ្យគាត់មានលុយមានកាក់ចាយបាទហ្នឹងហើយបាទបងប្អូនអរគ្នាមើលខំគ្នាបាទខំគ្នាហ្នឹងរវៃវាខ្លាំងងាប់បាត់បាទហ្នឹងហើយចឹងខ្ញុំដាក់ឲ្យវាស៊ីមកល្មមបាទយំតិចទៀតខ្ញុំថែមមកវាបន្តិចទៀតបាទដោយសារតែស្អែកហ្នឹងយើងដុបទៅឲ្យគេបាទចឹងហើយដើម្បីធានាបាននៅការដឹកជញ្ជូនបានល្អបាទហ្នឹងហើយយើងត្រូវធ្វើម៉េចឲ្យកាប់យើងមានសុខភាពល្អសិនណាបាទហើយតិចទៀតខ្ញុំទៅយកធុងបាទធុងយើងត្រូវដាក់ច្រើនដាល់បាទហ្នឹងហើយចឹងបានថាបច្ចុប្បន្ននេះបាទហើយខ្ញុំលក់ក៏លក់តម្លៃមកល្មមឲ្យបងប្អូនអរគ្នាបាទសារថ្លៃដឹកជូនវាថ្លៃបងប្អូនអរគ្នាហើយការដឹកជូនខ្ញុំអត់អាចថាដឹកជូនដាក់ទៅថង់ដាក់ទៅអីទេបាទខ្ញុំឃើញគេដាក់ថង់ដាក់អីអាហ្នឹងខ្ញុំអត់ទាន់បានវែកទេណាបាទតែវាច្រើនតែអានេះយើងទៅមិនដួសមកទេបាទយើងប្រព័ន្ធវាបន្តិចទៅបានយើងដាក់ទៅកន្លែងផ្សេងបាទហ្នឹងហើយបំបែកវាទៅជា1000ក្បាលណាបាទមានអីបងប្អូនអរគ្នាបាទរោលុយរោបានគួរសមដែរបងប្អូនអរគ្នាសម្រាប់ការចំកាបណាបាទថាយើងមានចំណេះជំនាញបាទហើយអានេះ4តាំងហ្នឹង4000ជាងបាទ5000បាទ6 7 8 9 10 11បាទ10000បាទថាទៅ12000 20000 3000ចុះបាទហើយឆ្នាំនេះខ្ញុំនឹងអាប់ដេតទៅធ្វើបែបធម្មជាតិដាក់តាមវាស្រែដាក់តាមអីបាទកុំឲ្យពិបាកប្រើចំណីច្រើនបងប្អូនអរគ្នាបាទខ្ជិលប្រើចំណីច្រើនណាប្រើចំណីច្រើនមានពេលខ្លះយើងខ្វះខាតថវិកាដើម្បីតបចំណីអញ្ចឹងណាបាទហ្នឹងហើយយើងមានលុយយើងមិនអីទេបាទហ្នឹងហើយតែអង្កែបហ្នឹងយើងអាចចាំបែបធម្មជាតិបានអីទេបាទខាងឲ្យតែយើងជាយាមបែបធម្មជាតិគឺយើងចាប់កពូលដាក់មេវាស៊ីទៅណាបាទហ្នឹងហើយកាលបើយើងចាំបែបគេហៅបែបបងប្អូនអត់គ្នាគេហៅបែបបាទដាក់ចំណីបាទ
đại chân này ọt men bạp thầm chiết anh nâng dương chân này và chân này bắt tay anh nâng về thông lươn và thông lươn về toàn chật á bà té bà sầm bạp dương biệp chân bà mình ấy đi dương mình pe khai dương đây về nơi tận đây cho nơi tận đây cho anh đã có bạp thầm chiết khai thế bà năm nay tụi bạn rồi bắt thèm chúng ta bạp thầm chiết khai tới bà đừng về vì du tích mến bà tài vì tụi bạn thò tụi bạn lùi bắt thèm bà dân ở bà trên này vẫn chúng ta dân đặt cho dân pi bảy tao dân đào về là đòi việc chập cái dân chập từ bà pi bảy tao các bạn mặt táo bà mặt táo đọc liên chứ bà cũng có bầm bay liên chứ bà là ngày mặt táo bầm bay liên bà bà mặt táo bầm bay liền bà hay bay táo có vì bàn mà phải buôn liên đây bà mà là đây ca nó bà mà năm rồi dương bà ta đặt ban đã bay táo có với cú sam đó bông con không bà khăn lư cho này cho niên bà nên ngày mến cho ta đã từ cho ta bán cả mà rồi phía rồi tê bà nên cho này bà chùm này chùm niên bà phải che cặp tê bà sạch tay chia quay để dừng từ cả nó bông con không bà nên nghe bong bóng đó nè bà video nên nhầm miền tại phần năng anh bà là ngày mà toàn này cho mà quan pi quan bà là ngày mà toàn nhom bà bài việc bà đã giúp mình nhom stream pơ nơi khăn bà là khăn phải giúp buồn buồn quan giúp mình nhom pơ bàn và hay gì chết mà mơn các báo bà còn làm bài việc á bà dân riệp tục hai bà bong ôn quật màu cả măng tới dân miền cạp từ khăn phân nhiều bong bóng khăn nhiều chẳng này bà nó ngay bong bóng này bà video nó hiện tại phần anh bà hay ở con tran bà mà cả control video bà nhom bà